រុនសួស្ដីបងប្អូនណាមកមើលដើមរមៀតខ្ញុំចំពីងចំពងចំពីដើមជាឈូកដើមកទឹមអនុស្សាវរីយ៍ចាស់ចាស់ដើមឈ្ងុយពេលចូលសួនដងណាដើមកទឹមខ្ញុំមិនតបែកដើមខូចឆ្មាដើមធឹងថៃមានតែដើមស្វាយអត់មានឃើញផ្លែអូយមួយក្បាលអូយមួយដើមខូចដើមកពីញៀចកូនកពីញៀចឥឡូវតែវាមិនទាន់ចេញផ្លែដើមចាស់ងាប់ឲ្យមើលមរុំខ្ញុំទុកឡើងមកប៉ុណ្ណាណៃ